ប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តត្បូងឃ្មុំបានដឹកនាំសហការីចុះពិនិត្យការដាំដុះបន្លែរបស់កសិករហៃហេងស្ថិតនៅភូមិព្រែកអាជីឃុំព្រែកអាជីស្រុកក្រូចឆ្មារខេត្តត្បូងឃ្មុំតាមការស្នើសុំរបស់គាត់ដែលបានដាំត្រសក់ចំណាលើដី 5,000 ម៉ែត្រការ៉េបានដាំដុះនៅសប្តាហ៍ទី 2 ខែវិច្ឆិកាអាចប្រមូលផលនៅសប្តាហ៍ទី 2 ខែធ្នូក្នុងការចុះពិនិត្យនេះឱកាសនោះលោកហេងពិសិដ្ឋប្រធានមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តត្បូងឃ្មុំបានឲ្យឃើញថាកសិករបានដាំដុះដំណាំមិនទាន់បានត្រឹមត្រូវតាមបច្ចេកទេសមានស្មៅដុះច្រើនលើរងដំណាំនិងមិនលើករងឲ្យបានល្អដែលអាចក្លាយជាសម្បុកសត្វល្អិតចង្រៃ លោកបានណែនាំក្នុងការដំរង់ទិសដល់កសិករគូប្រើប្រាស់គម្របថងផ្លាស្ទិកគ្របរងដំណាំត្រសក់ងាយស្រួលក្នុងការថែទាំការពារកុំឲ្យស្មៅដុះចំណេញកម្លាំងពលកម្មចំណេញវេលានិងថវិកាស្បៃត្រូវដាំលើករងកម្ពស់យ៉ាងហោចណាស់ 15 សង់ទីម៉ែត្រនិងត្រូវមានទទឹងមួយម៉ែត្រ២ទឹកងាយស្រួលក្នុងការដកស្មៅដាក់ជីថែទាំដំណាំ ក្នុងឱកាសនោះផងដែរលោកហេងពិសិដ្ឋបាននាំយកគ្រាប់ពូជបន្លែមួយចំនួនចែកជូនដល់កសិករសម្រាប់ដាំដុះបន្ថែមនិងដាំដុះនៅវគ្គបន្ទាប់ផងដែរ